ជម្រាបសួរខ្ញុំបាទបានរដ្ឋា Channel វីដេអូនេះជួបគ្នាជាមួយខ្ញុំនៅវីដេអូវិជ្ជាករមួយតាក់ទងទៅនឹងកាលក្នុងភាសាអង់គ្លេសបាទអញ្ចឹងវិជ្ជាករ tense គេ tense កាលគេតែពិតទៅ time s បាទ tense is កាលតែប៉ុណ្្នឹងទៅទៅហើយ tense កាលកាលក្នុងភាសាអង់គ្លេសអត់ខុសពីភាសាខ្មែរទេគឺមាន3ធំធំគឺបាទបន្ទាត់ខ្មៅនេះគឺតំណាងឲ្យ pastគេ pass អតីតកាលគេអញ្ចឹងអតីតកាលគេបន្តពោបៃតងពោ q អូខេពោនេះចង់ភ្លេចដែរបាទពោមួយនេះ present បច្ចុប្បន្នគេបច្ចុប្បន្នហើយ future អនាគតអញ្ចឹងមានថាកាលក្នុងភាសាអង់គ្លេសមាន3គឺដោយដាប់ចាប់ដើមចេញពីអតីតកាលគេបច្ចុប្បន្នកាលហើយនិងអនាគតកាលអតីតកាលចំពោះអតីតកាលគឺជាកាលមួយដែលបានកើតឡើងនៅក្នុងអតីតគេអញ្ចឹងយើងមិនប្របាក់យល់ទេកាលមួយដែលបានកើតឡើងនៅអតីតគឺវាជាប់សពគ្រប់ហើយ present បច្ចុប្បន្នវិញបច្ចុប្បន្នគឺជាកាលមួយដែលកំពុងតែកើតឡើងនៅជុំវិញខ្លួនយើងនេះឯង future អនាគតគឺជាកាលមួយដែលមិនទាន់ទៅដល់ទេគេវាអាចស្ថិតក្នុងក្តីស្រមៃឬក៏ការព្រៀងទុក future អនាគតរបៀបក្នុងការចំណាំក្នុងភាសាអង់គ្លេសថាតើប្រយោគនឹងជាកាលអតីតកាលបច្ចុប្បន្នកាលឬក៏អនាគតកាលអញ្ចឹងរបៀបចំណាំទី1គឺប្រយោគតកតនឹងផាសបាទប្រយោគដែលជាប្រយោគអតីតកាលយើងសំដៅទៅលើ verb to ការប្រើប្រាស់ verb to ចំពោះប្រយោគស្របការប្រើប្រាស់ verb to ចំពោះប្រយោគស្របសំគាល់ទៅលើពាក្យថា did ក្នុងប្រយោគមួយហ្នឹងគឺមានពាក្យថា did did នេះសម្រាប់ប្រយោគសំនួរសម្រាប់ប្រយោគសំនួរមួយទៀតគឺ did not did not ដែលយើងសរសេរជាទម្រង់កាត់គឺ didn't គេ did យើងចំណាំវាមាននៅក្នុងប្រយោគបដិសេធគេអញ្ចឹងប្រយោគមាន3គឺស្របសំនួរបដិសេធប្រយោគស្របគឺគេប្រើ verb to ហ្នឹងគឺកាលអតីតសំនួរប្រើ did គេមានពាក្យ did ចូលរួមអតីតចម្ពោះបដិសេធមាន did not ឬក៏ didn't ឧទាហរណ៍ឧទាហរណ៍ប្រយោគស្របទីមួយជាប្រយោគស្រប I drank a cup of water I drank a cup of water ខ្ញុំបានផឹកទឹកមួយកែវ a cup of water ទឹកមួយកែវខ្ញុំបានផឹកទឹកមួយកែវអញ្ចឹង drank មកពាក្យមកពី verb one drink ក្នុងភាសាអង់គ្លេសគេប្រើគេមានកែសັບទួងទី2ភាសាខ្មែរយើងមានពាក្យថាបានឧទាហរណ៍អញ្ចឹងខ្ញុំបានខ្មែរខ្ញុំបានផឹកទឹកមួយកែវដែលភាសាអង់គ្លេសគឺគេប្រើ verb to នេះចំពោះប្រយោគទី2ជាប្រយោគស្របដដែលប៉ុន្តែដោយសារតែ verb to មាន2ផ្នែកមានខាង regular verb កែសັບទៀងទាត់និង irregular verb កែសັບប្រែប្រួលអញ្ចឹងខ្ញុំដាក់ឲ្យ2ដែរ she walked okay, she walked with me every day នាងបានដើរជាមួយខ្ញុំរៀងរាល់ថ្ងៃអឺអូខេកន្លែងនេះសិនខ្វះតិចណាសុំទោសផង everyday នេះអាចបន្ថែម last year មួយទៀតទៅគេ last year គេទៅ she walked with me everyday last year គេហ្នឹងបន្ថែម last year មួយទៀតណានាងបានដើរជាមួយខ្ញុំរៀងរាល់ថ្ងៃកាលពីឆ្នាំមុននេះជាប្រយោគស្របតែយើងប្រើ verb to ផ្នែក regular verb ប្រយោគទី3គឺជាប្រយោគសំនួរឯង did he speak english គេមូលហេតុដែលយើងប្រើ did យ៉ាងហើយជាប្រយោគសំនួរនេះទៅប្រយោគនេះយើងឲ្យឈ្មោះថាប្រយោគអតីតកាល Did he speak English? តើគាត់បាននិយាយភាសាអង់គ្លេសទេ?
for ប្រយោគបដិសេធ They didn't study at school. They didn't study at school. ពួកគេមិនបានរៀននៅសាលាទេអញ្ចឹង didn't study didn't study គេ didn't នេះគឺនេះតម្រងកាត់មកពាក្យថា did ហើយអញ្ចឹងសម្រាប់ប្រយោគទី4នេះគឺជាប្រយោគបដិសេធហើយយើងសម្គាល់វាត្រង់ពាក្យថា din ជាកាលអតីតៈអូខេអញ្ចឹងត្រង់នេះបាន 70% នៅសល់ 30% ទៀតខ្ញុំនឹងបន្ថែមនៅវីដេអូក្រោយៗទៀតខ្ញុំរៀបចំអត់អស់ការចំណាំកាលទី2គឺកាល present កាលបច្ចុប្បន្នគេ present កាលបច្ចុប្បន្នអញ្ចឹងការបច្ចុប្បន្នយើងចំណាំវាដោយសារគេប្រើ verb one សម្រាប់ប្រយោគស្រប do not និង don't គេ do not ឬក៏ don't នេះសម្រាប់ប្រយោគបដិសេធ does not ឬក៏ doesn't នេះសម្រាប់ប្រយោគបដិសេធដែរអូខេខ្ញុំដាក់ខ្វះមួយទៀតនៅមាន do ឬក៏ does ហ្នឹងសម្រាប់ប្រយោគសំនួរអូខេអញ្ចឹងឧទាហរណ៍អូខេឧទាហរណ៍នេះមានតែ2ដែរទេបាត់ប្រយោគសំនួរមួយហើយបាទ she says yes នាងនិយាយពាក្យថា yes អញ្ចឹង say verb one នាងនិយាយពាក្យថា yes គឺប្រយោគនេះជាប្រយោគបច្ចុប្បន្នកាលដោយសារគេប្រើ verb one say ទី2 she don't play game នាងមិនលេងហ្គេមទេអញ្ចឹងដោយសារគេប្រើ don ប្រយោគនេះជាប្រយោគបដិសេធក្នុងកាលបច្ចុប្បន្ន Dara doesn't write the lesson Dara មិនសរសេរមេរៀនទេអញ្ចឹង doesn't អញ្ចឹងគឺប្រយោគបដិសេធប្រយោគសំនួរមាន do ហើយនឹង does យើងលុបនេះសល់ do ឬមួយក៏ does ឲ្យតែមានពួកវាចូលរួមហ្នឹងទៅគឺវាជាប្រយោគសំនួរហើយអូខេការចំណាំប្រយោគទី3ដើម្បីដឹងថាតើកាលហ្នឹងជាកាលអ្វីឬប្រយោគហ្នឹងជាកាលអ្វីគឺ future កាលអនាគតម្ដងកាលអនាគតយើងចំណាំវាទៅលើពាក្យថា will ឬមួយក៏ going to ចំពោះប្រយោគស្រប will not ឬមួយក៏ want នេះចំពោះប្រយោគបដិសេធto be or going to នេះចំពោះប្រយោគ to be or going to នេះចំពោះប្រយោគស្របដែរប៉ុន្តែយើងបូកមួយ to be នេះភាសា going to យកមកបានបញ្ជាក់ចឹងបញ្ជាក់ខាងក្រោយទៅ to be បើសិនជាមានតែ going to អត់ to be ក៏មិនអាចទៅរួចដែរគេតើតែមាន to be ចូលរួមទៅឲ្យឈ្មោះថាអនាគតកាលបានអូខេចំពោះប្រយោគសំនួរឲ្យតែមានពាក្យ will ក៏យើងចាត់ទុកថាជាកាលអនាគតកាលដែរយើងមានតែ will មួយគ្រប់គ្រាន់អញ្ចឹង will អាចសម្រាប់ប្រយោគសំនួរផងប្រយោគស្របផងបាទដោយឡែកទៅបដិសេធវាទៅ time not not វារៀងទម្រង់កាត់ទៅជា want វិញឧទាហរណ៍ប្រយោគស្របទី1 I will go to Angkor Wat ខ្ញុំនឹងទៅប្រាសាទអង្គរវត្តហេនឹងអនាគតកាល will យើងប្រើ will ខ្ញុំនឹងទៅប្រាសាទអង្គរវត្ត2He is going to USA. គាត់នឹងទៅសហរដ្ឋអាមេរិក។គាត់នឹងទៅសហរដ្ឋអាមេរិក។ខ្ញុំ sorry គាត់នឹងទៅសហរដ្ឋអាមេរិក។អញ្ចឹងគេប្រើ going to នេះ។អញ្ចឹងគឺ going to នេះជាកាលបញ្ជាក់ថានេះជាប្រយោគសម្រាប់អនាគតហើយ។ 3. She won't stay here. នាងនឹងមិនស្នាក់នៅទីនេះទេ។ Will not ទៅជា won't ។ប្រយោគនេះជាប្រយោគអនាគតកាលហើយស្ថិតនៅក្នុងទម្រង់បដិសេធ she won't stay នាងមិនស្នាក់នៅនាងនឹងមិននឹងមិនស្នាក់នៅទីនេះទេអញ្ចឹងអនាគតកាលបន្តមកទៀតគឺខ្ញុំដាក់អស់តែពេលត្រូវមានលេខ4លេខ5ទៀតគឺតើតើនឹងប្រយោគសំនួរប្រយោគសំនួរចំពោះ will យើងគ្រាន់តែលើក will ដាក់មកឧទាហរណ៍
Will I go ហ្នឹងយើង will ដាក់មក Will I go to Angkor Wat តើខ្ញុំនឹងទៅប្រាសាទ Angkor Wat មែនឬ Okay Will I go to Angkor Wat ហ្នឹងយើងប្រើ will ដាក់មកអញ្ចឹងជាប្រយោគសំណួរហីដូចគ្នា to be យើងក៏លើក to be ទីមក He is going to USA ប្រយោគស្របគាត់នឹងទៅសហរដ្ឋអាមេរិកប្រយោគសំណួរ Is យើងលើក is ដាក់មក Is he going to USA តាមសញ្ញាសួរមកតើគាត់នឹងទៅប្រាសាទ Angkor Wat មែនឬ SorryIs he going to USA? តើគាត់នឹងទៅសហរដ្ឋអាមេរិកមែនឬ?បាទវីដេអូមួយនេះហាក់បីដូចជារៀងតឹងវិញសម្រាប់ការយល់ណាអូខេអញ្ចឹងខ្ញុំសូមសង្ខេបចុងក្រោយឡើងវិញអ្វីដែលសំខាន់នោះគឺយើងគ្រាន់តែចាំថាការក្នុងភាសាអង់គ្លេសមាន3ធំធំគឺ past អតីតកាល present បច្ចុប្បន្នកាល future អនាគតកាលនៅក្នុងកាលតូចតូចនេះមាន4ទៀតណា4 3ដង12 hetis នេះមានអ្នកខ្លះគេហៅថាកាលទាំង12កាលទាំង12គឺវាចេញមកពីកាលទាំង3នេះកុំច្រឡំនេះកាលទាំង12គឺកាលតូចតូចដោយ4កាល1បំបែកទៅជា4ទៀតអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតសំខាន់សារឡើងវិញគឺយើងត្រូវចាំថាកាលមានចំនួន3អតីតបច្ចុប្បន្នអនាគតហើយមួយទៀតផ្ដោតសំខាន់ទី2វិធីចំណាំថាតើប្រយោគនឹងស្ថិតនៅក្នុងកាលមួយណាអូខេអញ្ចឹងសម្រាប់ប្រយោគស្របគឺយើងចំណាំលើសម្រាប់អតីត verb to ប្រយោគសំនួរ didបាទ let's say did not regarding អូខេបច្ចុប្បន្នកាល verb 1សម្រាប់ប្រយោគស្របសម្រាប់ប្រយោគបដិសេធ do not ឬ done អូខេ does not ឬមួយក៏ doesn't សម្រាប់ប្រយោគសំនួរ do ឬមួយក៏ does ទេអូខេចំណាំទី3គឺកាលអនាគតគឺ will ហើយនឹង go into ឬក៏ to be បើ going to អូខេចំណាំប៉ុណ្្នឹងគឺគិតថាប្រហែលជាងាយស្រួលអរគុណខ្ញុំមានការចែករំលែកប៉ុណ្្នឹងទេជាមួយវីដេអូមួយនេះសូមជោគជ័យជាមួយការសិក្សាទាំងអស់គ្នា